តោះតោះពុកម៉ែបងប្អូនថ្ងៃនេះស្តុបថ្មីបានមកដល់មួយគ្រឿងទៀតណាបាទប្រភេទ GS 06 full ពេញបាទ full ពេញណាបាទប្រភេទឡានស្អាតឯកសារគ្រប់ថ្មីហ៎ពុកម៉ែបងប្អូនអើយថ្មីហ៎អត់កន្លែងតោះទេសម្រាប់ពុកម៉ែបងប្អូនដែលចង់បានប្រភេទមេមេឡានណាបាទមករកខាងបងប្អូននោះមានជូនបាទតែបើប្រភេទឡានអលួយអលួយបងប្អូនអត់មានជូនទេពុកម៉ែបងប្អូនណាបាទបញ្ជាក់មុនឲ្យហើយបាទបារ៉ូឡានស្អាតបាទមករកបងប្អូនមកហើយតម្លៃក៏សមរម្យដែរបាទតម្លៃសមរម្យអត់មានតម្លៃធូរធូរថ្លៃទេពុកម៉ែបងប្អូនណាបាទប្រភេទឡានស្អាតបាទតែប្រភេទឡានស្អាតតម្លៃវាអត់ធូរទេពុកម៉ែបងប្អូនណាបាទគឺតម្លៃសមរម្យបាទសម្រាប់ពុកម៉ែបងប្អូនយកទៅប្រើបាទមកមើលមកបាទអត់ឲ្យទាស់ចិត្តទេទឹកថ្នាំមូលណាបញ្ជាក់ពុកម៉ែបងប្អូនអញ្ចឹងបាទនេះកាត់មកពីម្ចាស់ដើមមកទឹកថ្នាំគឺយើងអត់តមានអត់តធ្វើអីទេពុកម៉ែបងប្អូនណាបាទមូលអញ្ចឹងបាទថាលេខ BJ អានេះយើងកាត់បានមកបាទទឹកថ្នាំមូលអញ្ចឹងបាទអាហ្នឹងអត់តន់សម្អាតអត់តន់អីទាំងអស់ពុកម៉ែបងប្អូនណាបាទហើយសម្រាប់ពុកម៉ែបងប្អូនស្រឡាញ់ GS មកមើលមកបាទឲ្យតែរោឡានស្អាតបាទតែកុំរោតម្លៃធូរបាទបើរោតម្លៃធូរឡានស្អាតខ្ញុំអត់មានទេពុកម៉ែបងប្អូនណាបាទតែបើរោឡានស្អាតតម្លៃសមរម្យបងប្អូនមានណាពុកម៉ែបងប្អូនណាបាទថ្មីណាបាទក្នុងក្រៅអីមួយសេតនេះបាទនេះមើលក្នុងគេកាត់មកអត់តន់ធ្វើអីទេខ្ញុំរៀបចំនេះពុកម៉ែបងប្អូនណាបាទពុកស្រីនណាចេះចេះឲ្យយើងរៀបចំឡើងវិញទាំងអស់អត់ទុកទេបាទស្លកតិចតួចតិចតួចគឺយើងអត់ទុកទេបាទដាក់កម្រាលជើងថ្មីដាក់អីថ្មីអត់មានទុកអញ្ចឹងទេពុកម៉ែបងប្អូនណាបាទរៀបឲ្យស្អាតឲ្យលះឲ្យពុកម៉ែបងប្អូនយកទៅប្រើឲ្យកក់ក្ដៅពេញចិត្តណាបាទតោះពុកម៉ែបងប្អូនស្រឡាញ់តាក់ទៅមកមើលបានណាសុំពេលរៀបចំតែមួយថ្ងៃពីរថ្ងៃហើយពុកម៉ែបងប្អូនណាបាទឡានថ្មីយើងអត់ត្រូវរៀបចំអីច្រើនទេពុកម៉ែបងប្អូនណាបាទតោះពុកម៉ែបងប្អូនវឺតវឺតបាទស្រឡាញ់តាក់ទងមកតាមរយៈ Telegram ក៏បានតាមរយៈលេខទូរស័ព្ទក៏បានដែរពុកម៉ែបងប្អូនណាបាទអរគុណច្រើន។